សាប់វាឲ្យទុយក៏បានចិត្តដូចខ្ញុំអញ្ចឹងក៏បានដែរណាខ្ញុំយកសាភីកោសអញ្ចឹងហើយចាំរួចចាំខ្ញុំយកទៅកច្រាមឬមួយក៏យកទៅដាក់នៅក្នុងម៉ាស៊ីនទឹកក្លុកណាបើសិនជាអត់មានម៉ាស៊ីនទឹកក្លុកទេកច្រាមនឹងជ្រុញតែម្ដងទៅកច្រាមឲ្យវាម៉ត់ណាចា